Bên tòa bì rộng cả rikun tàm bàn đáy xứng cúm rụp xâm nạp rạp bụt nơi khát bổ sạp bàn bài rụp riêng thăm mấy mà đồng tiền. Bên tòa bì rộng cả rikun giang công hốc bì xâm nạp rạp chia bù rạc mai ca bì khai mì thậu nà chân nàm bì bòn mà phê bây cần lòng tử thả. Rụp xâm nạp rạp bụt người ống đã sật khăn nông vọt vía khát ពោសាត់មានប្រភពមិនសមរម្យរូបរាងមិនស្អាតពុំមានរចនាបថត្រឹមត្រូវតាមក្បួនខ្នាតធ្វើរូបសំណាក់នេះមានការខុសឆ្គងយ៉ាងខ្លាំង ប៉ុន្តែទោះជាយ៉ាងណាកាលពីពេលថ្មីថ្មីនេះរូបសំណាកព្រះពុទ្ធបដិមាដ៏ធំដែលស្ថិតនៅក្នុងបរិវេណវត្តវាលភូមិសាលឺសង្កាត់លលកសក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ត្រូវបានអាជ្ញាធរកែប្រែឡើងវិញហើយដោយមានប្រភពស្អាតប្លែកនិងមានរចនាបថតាមក្បួនខ្នាតត្រឹមត្រូវ នៅថ្ងៃទី21ខែមីនាឆ្នាំ2024បើយោងតាមគេហទំព័រមួយបាននេះដឹងថាព្រះអង្គធំនៅវត្តវាលត្រូវបានកែប្រែឡើងវិញហើយនៅពេលនោះដែរអ្នកនិយមលេខអ៊ីនធឺណិតជាច្រើនក៏បានបញ្ចេញមតិថាក្រោយកែប្រែរួចព្រះអង្គពិតជាស្អាតខ្លាំងណាស់ ព្រះពុទ្ធរូបដ៏ធំមួយព្រះអង្គនេះត្រូវបានកសាងឡើងតាំងពីឆ្នាំ2009ក្រោមការផ្ដួចផ្ដើមរបស់ព្រះចៅអធិការវត្តវាលស្ថិតនៅភូមិសាលើសង្កាត់លលកសក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តពោធិ៍សាត់ ព្រះពុទ្ធរូបអង្គនេះកើតចេញរូបរាងឡើងដោយកម្លាំងមហាសាមគ្គីរបស់សពរជនខ្មែរនានាដែលមានសទ្ធាជ្រះថ្លាក្នុងវិស័យព្រះពុទ្ធសាសនាហើយសង់ឡើងមានកម្ពស់ 29 ម៉ែត្រនិងព្រះភ្នែន25មួយម៉ែត្រការពីមុនតាមប្រជាអតិកាវត្តវាលព្រះនាមជុំសារឿនមានដីកាថាការកសាងរូបសំណាកព្រះពុទ្ធបដិមាដ៏ធំនេះបានប្រើប្រាស់ជាងដែលមានចំណេះដឹងតិចតួចនិងបច្ចេកទេសសុនរូបនៅមានកម្រិតពុំមានរចនាបថត្រឹមត្រូវតាមក្បួនខ្នាតនោះទេដែលអាចមានការខុសឆ្គងខ្លះៗទោះជាយ៉ាងណាការពីពេលថ្មីថ្មីនេះព្រះពុទ្ធរូបមួយអង្គនេះត្រូវបានកែសម្រួលស្អាតឡើងវិញហើយ